Cầm rộng phái đại là bươn lươn Phnom Penh bòi bạch tờ tuôn bán ca quâm trô bênh tâm hân bì chân. Sạc có vật chí lai à dì ơ rộp chúm rơ lộ bằng phót xâm rạp áo cả ca nghe. Nếu dụ cơ thân mùa là thân bò rợt tê nâng ca vi nè dô krai ưu bà tê chân bán bằng hai nơi ca quâm trô giang bênh tâm hân nâng bà đo ca bùng dươn lòng ất ẩm bì dứt tà xa nâng phán ca xa ca mập hiếp xâm rạp cầm rộng phái rụt phương là bươn lươn Phnom Penh bòi bạch rốt mần trây cơ xuông xa thiên à can đặc trình chun ai đâm tê xa rô mần trây xuân chẳng thol nê thang ai ti mập hay bay khai mỹ nê chân em bì bòn mập hay bay bán chúp bì កម្មាធិការកំណែតម្រង់និងអភិវឌ្ឍជាតិនៃប្រទេសចិនលោកសាងសិជីងជាពិសេសលើគម្រោងផ្លូវរត់ភ្លើងលបឿនលឿនភ្នំពេញប៉ោយប៉ែតដើម្បីពន្លឿនគម្រោងមួយនេះឲ្យលេចឡើងតាមអនុសាសន៍នឹងការបដិញ្ញាចិត្តដ៏មុះមុតរបស់សម្តេចតេជោភាគីចិនបានបង្ហាញនូវការគាំទ្រយ៉ាងពេញទំហឹងលើគម្រោងផ្លូវរត់ភ្លើងលបឿនលឿនប៉ោយប៉ែតភ្នំពេញនិងបានចាត់តាំងក្រុមការងារបច្ចេកទេសដើម្បីចូលរួមសហការជាមួយភាគីកម្ពុជាក្នុងការ អនុវត្តការងារបច្ចេកទេសពាក់ព័ន្ធក្នុងជំហានបន្ទាប់និងបានផ្តល់ការពន្យល់លម្អិតអំពីយុទ្ធសាស្ត្រនិងផែនការសកម្មភាពសម្រាប់គម្រោងផ្លូវរត់ភ្លើងលបឿនលឿននេះដោយបានបញ្ជាក់ថាការបង្កើតក្រុមការងារបច្ចេកទេសគឺជាការងារអាទិភាពជាមួយគ្នានេះទេសរដ្ឋមន្ត្រីសុនចន្ទថុលបានលើកឡើងពីគម្រោងធំៗចំនួន3ទៅដល់គណៈប្រតិភូដើម្បីពិនិត្យលទ្ធភាពក្នុងការផ្តល់ជំនួយហិរញ្ញវត្ថុដែលក្នុងនោះមានគម្រោងស្ថាបនា ឡើងវិញកំណត់ផ្លូវជាតិលេខ3វារិញត្រពាំងរពៅនិងគម្រោងពង្រីកកំណត់ផ្លូវជាតិលេខ6ពីអាកាសយានដ្ឋានអន្តរជាតិសៀមរាបថ្មីទៅក្រុងរួមទាំងគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភពភេតកម្មទន្លេបាសាក់ជាការឆ្លើយតបលោកសាងសិជីងបានឲ្យដឹងថាចំពោះគម្រោងស្ថាបនាឡើងវិញកំណត់ផ្លូវជាតិលេខ3វារិញត្រពាំងរពៅនិងគម្រោងពង្រីកកំណត់ផ្លូវជាតិលេខ6ពីអាកាសយានដ្ឋានអន្តរជាតិ សៀមរាបថ្មីទៅក្រុងសៀមរាបកំពុងពិនិត្យលទ្ធភាពនិងធ្វើការវាយតម្លៃដោយឡែកចំពោះគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភពភេតកម្មទន្លេបាសាក់ភាគីចិនស្នើសុំពេលវេលាដើម្បីយកលទ្ធភាពនៃការសិក្សាដាក់ទៅស្ថាប័នជំនាញពាក់ព័ន្ធពិភាក្សាឲ្យបានលម្អិតស៊ីជម្រៅដើម្បីបានជាមូលដ្ឋានក្នុងការឆ្លើយតបត្រឡប់មកវិញគួរឲ្យដឹងដែរថាទំនួលខុសត្រូវចម្បងរបស់នាយកដ្ឋានមូលធនបរទេសនឹងការ វិនិយោគក្រៅប្រទេសគឺផ្ដល់ជូននៅយុទ្ធសាស្ត្រផែនការនិងគោលនយោបាយសម្រាប់ការប្រើប្រាស់ទុនបរទេសនិងការវិនិយោគក្រៅប្រទេសនិងពិនិត្យវាយតម្លៃគម្រោងសំខាន់ៗរួមទាំងផ្ដល់នូវការណែនាំនិងសម្រាប់សម្រួលកិច្ចសហប្រតិបត្តិការអន្តរជាតិលើគម្រោងធំៗក្នុងការតបជួបហេដ្ឋារចនាសម្ព័ន្ធនិងសមត្ថភាពផលិតកម្មផងដែរ All Asia Wins ដែងចេញនៅភាពទាន់សម័យ